នាទីប្រវត្តិសាស្ត្រដែនដីកម្ពុជាក្រោមនៅក្នុងនាទីប្រវត្តិសាស្ត្រដែនដីកម្ពុជាក្រោមនាថ្ងៃនេះយើងខ្ញុំសូមលើកយកភាគទី24នៃនាទីអាននៅសៀវភៅឯកសារប្រវត្តិសាស្ត្រស្ដីពីអង្គការជានរណានិពន្ធដោយអ្នកស្រីកឹមធីអ៊ុយហើយយាយទៀងមកជម្រាបជូនលោកអ្នកបានជម្រាបនៅក្នុងភាគនេះលោកអ្នកនឹងបន្តស្ដាប់ចម្ពោះទី13រៀបរាប់អំពីការបំបត្តិព្រះពុទ្ធសាសនាអរិយធម៌បព្វធម៌និងទំនៀមទម្លាប់ខ្មែរការបង្ខំរៀបការប្តីប្រពន្ធជាច្រើនគូក្នុងមួយពេលការផ្លាស់ប្តូរភាសាខ្មែរការប្រើប្រាស់មធ្យោបាយដើម្បីសម្លាប់ខ្មែរជាពិសេសពួកបញ្ញវន្តការបំបែកប្រជាជនតាមអាយុយោបល់របស់លោកកឹមងួនត្រាច់ដំណាក់ការត្រូវសម្លាប់បុគ្គលិកពេទ្យរថភ្លើងជាងដំបានដំណាក់ការត្រូវសម្លាប់មេកាន់ក្តាប់យោធាក្មេងៗដំណាក់ការត្រូវសម្លាប់លុតដំយោធាក្មេងៗហេតុដូចម្តេចបានជាទៅនឹងនឹកឃើញសម្លាប់អនេកជនយួនការប្រមូលអនេកជនយួនទៅលាក់ទុកឯស្រុកយួនសិនការសម្លាប់យុវជនចល័តដើម្បីបំបត្តិផតាំងអង្គការប្រាអតីតអ្នកបំរើមកឲ្យសម្លាប់ចៅវៃនីចាតទៅនេះនាងខ្ញុំថៃមេតាសូមអានជូនលោកអ្នកបានស្ដាប់ដូចតទៅនៅថ្ងៃទី20ខែមករា1976លោកគីមមួនត្រាតជាអតីតទេសាភិបាលធនាគារជាតិកម្ពុជាបានថ្លែងប្រាប់មិត្តភ័ក្តិនិងក្មួយក្មួយថានៅខែកញ្ញាឆ្នាំ1975ប្រជាជនខ្មែរអ្នកទីក្រុងភ្នំពេញចំនួន 15,000 នាក់ដែលភៀសខ្លួនទៅខេត្តកំពង់ស្ពឺនិងខេត្តតាកែវស្រាប់តែទទួលបញ្ជាពីអង្គការប្រមូលគ្រួសារវិលត្រឡប់ទៅកាន់រដ្ឋធានីភ្នំពេញវិញមិត្តមិនបាច់យកអីវ៉ាន់តាមខ្លួនទេពីព្រោះអង្គការបានរៀបចំផ្ទះឲ្យនៅដូចគ្នារួចហើយដូច្នេះគ្រប់គ្នាត្រេកអរស្ទើរឆ្កួតណ៎ហើយចុះមិនបាច់យកអីវ៉ាន់តាមខ្លួនក៏បានដែរពីព្រោះផ្លូវដើរសែនឆ្ងាយពិបាករែកពិបាកពន់បានអង្គការអនុគ្រោះឲ្យវិលត្រឡប់ចូលកាន់រដ្ឋធានីភ្នំពេញវិញប្រសាហើយតំណាងអង្គការចេញបញ្ជាឲ្យប្រជាជនត្រូវចេញដំណើរទាំងយប់ម៉ោងប្រហែល10ស្អែកប្រលឹមឡើងត្រូវជួបជុំគ្នានៅព្រៃនោះប្រជាជនទាំងចាស់ទាំងក្មេងចំនួន 15,000 នាក់ចេញដំណើរទាំងយប់វេទនាគ្មានពាក្យសរសេរទេព្រោះប្រទេសខ្មែរខែកញ្ញាជារដូវភ្លៀងរលឹមស្រិចស្រិចទាំងយប់ទាំងថ្ងៃប្រលឹមស្អែកម៉ោងប្រហែល9ក៏បានជួបជុំគ្នានៅព្រៃនោះប៉ុន្តែពុទ្ធោអើយឃើញឡានកាមញ៉ងតែជាង40គ្រឿងមនុស្សជិះពេញសឹងជន់លើគ្នាជាស្រេចទៅហើយឡានក៏រោម៉ាស៊ីនបើកបរចាក់ចេញពីទីនោះពេលនោះតំណាងអង្គការក្មេងៗអាយុសឹងមិនទាន់15ឆ្នាំឆ្វេឆ្វាចនិយាយចុចែកចុចោចមួយសន្ទុះស្រាប់តែស្រែកតាមមេក្រូបញ្ជាថាចូលមិត្តវិលត្រឡប់ទៅកាន់កងវិញចុះពីព្រោះអង្គការខ្វះឡាន
ដូច្នេះប្រជាជនចំនួន 15,000 នាក់នោះត្រូវតែត្រឡប់វិលទៅកាន់កងរៀងៗខ្លួនវិញយកជ្រៅទៅទៅដល់កូនខ្ទមពេលនោះគ្រប់គ្រួសារស្លុតចិត្តស្ទើរបាត់ស្មារតីព្រោះកូនខ្ទមទាំងនោះសល់តែដំបូលអ្វីបាក់បែកអស់រលីងសូម្បីតែស្លឹកក្រៃជីម្ទេសក៏ត្រូវបានគេបំផ្លាញដោយបេះបោចឬដកខ្ទេចខ្ទីទាំងអស់គ្រប់រូបអង្គុយត្រមោងក្បាលជង្គង់យំតោកតើបានអ្វីបរិភោគបើអត់បាយមួយថ្ងៃទៅហើយ 3-4 ថ្ងៃបន្ទាប់មកកូនក្មេងនិងមនុស្សចាស់ជរាក៏ស្លាប់បន្តកន្ទុយគ្នានិទានដល់ត្រឹមនឹងលោកគីមងួនប្រាជ្ញធ្វើមុខស្ងួតព្រមទាំងបញ្ជាក់ថាកូនស្រីរបស់លោកពីរនាក់តូចៗក៏ស្លាប់នៅពេលនោះដែរចុងខែតុលាឆ្នាំ1975អង្គការចេញបញ្ជាម្ដងទៀតបង្ខំឲ្យប្រជាជនទាំងអស់នោះត្រូវនាំគ្រួសារឲ្យជួបជុំគ្នានៅព្រៃណូជាលើកទី2លុះទៅដល់ព្រៃណូហើយគ្រប់គ្នាត្រេកអរជាក្រៃលែងព្រោះឃើញឡានធំៗគ្រប់ធនជាច្រើនរយគ្រឿងឃើញឡានកម្មញងរបស់ចិនពណ៌បៃតងចំនួនជាង100គ្រឿងរៀបជាក្បួនរងចាំនៅទីនោះជាស្រេចពេលនោះមានប្រជាជនដែលគេប្រមូលមកពីគ្រប់ទិសទីមានប្រមាណ 17,000 អ្នកតម្រៀបជាជួរឡើងឡានទាំងទឹកមុខញញឹមដោយសង្ឃឹមរៀងៗខ្លួនថាល្ងាចនេះបានចូលទៅដល់ផ្ទះវិញហើយក្បួនឡានក៏បតាមផ្លូវជាតិលេខ2រួចតាមផ្លូវជាតិលេខ3ចូលកាន់រដ្ឋធានីភ្នំពេញប៉ុន្តែពុទ្ធោអើយក្បួនឡាននេះបែរជាវៀងទីក្រុងហើយសំដៅទៅសង្កាត់ទួលគោករួចហើយបតាមផ្លូវជាតិលេខ5ទៅវិញយប់មកដល់ល្មមប្រជាជនទាំងអស់ជ្រួលច្របល់ក្នុងចិត្តសឹងដាច់ដង្ហើមស្លាប់កុមារតូចយំពេញឡានដោយការស្រែកឃ្លានក្បួនឡានបន្តដំណើរទៅដល់ស្ថានីយ៍រថភ្លើងខេត្តកំពង់ឆ្នាំងនៅពេលពាក់កណ្ដាលអាធ្រាត្រតំណាងរបស់អង្គការដែលរងចាំនៅទីនោះក៏ស្រែកបញ្ជាតាមឧបឃោសនាស័ព្ទដេញប្រជាជនឲ្យចុះពីឡានព្រមទាំងបញ្ជាក់ថាមិត្តដែលនៅលីវដែលមានអាយុពី13ទៅ25ឆ្នាំត្រូវចេញមកឈរតាមបណ្ដោយផ្លូវរថភ្លើងខាងឆ្វេងដៃក្រៅពីនេះត្រូវនៅខាងស្ដាំដៃដូច្នេះប្រជាជនទាំង 17,000 នាក់នោះត្រូវចែកជា2ក្រុមរួចវាបញ្ជាឲ្យនាំគ្នាទៅដេកទៅតាមបណ្ដោយផ្លូវដែកព្រោះនៅរដូវភ្លៀងយ៉ាងនេះគឺមានតែផ្លូវដែកទេដែលមិនលិចទឹកសូមលោកអ្នកអានមេត្តាជួយគិតថាតើទំហំនៃទុក្ខវេទនារបស់ប្រជាជនខ្មែរនៅពេលនោះមានដល់កម្រិតណានាំគ្នាដេកផ្ទាល់ដីលើថ្មយកខ្នងដេកជាខ្នើយយកកំរាលថ្មរទេះភ្លើងជាកន្ទេល
នៅជាប់នឹងខ្លួនមានតែខោអាវកណ្ដាច់មួយបន្លាស់ព្រោះអង្ការហូតយកអីវ៉ាន់ចេញពីខ្លួនមុនពេលឡើងឡានអស់ទៅហើយស្អែកឡើងម៉ោង6ព្រលឹមតំណាងអង្ការចែកអង្គរឲ្យមួយកំពុងម្នាក់កំពុងតែជ្រួលច្របល់រកមធ្យោបាយនិងដណ្ដាំបាយបបស្រាប់តែរថភ្លើងជាច្រើនខ្សែបមកឈប់សំចតជាច្រើនសិបទូតំណាងអង្ការដេញប្រជាជនដែលមានគ្រួសាររួចហើយឲ្យឡើងទូរទេះភ្លើងដូចវងគោចំណែកអ្នកដែលនៅលីវត្រូវរងចាំជើងក្រោយម៉ោង1រសៀលក្បួនរថភ្លើងមកឈប់សំចតនៅស្ថានីយ៍ភ្នំធបដីតំណាងអង្ការដែលរងចាំនៅទីនោះស្រាប់ក៏ស្រែកប្រកាសតាមអូខោសនាស័ព្ទដេញប្រជាជនជាង10,000អ្នកនោះឲ្យចុះពីរថភ្លើងវាបញ្ជាក់ថារថភ្លើងបន្តនឹងវិលត្រឡប់ទៅដឹកពួកនៅលីវនៅលីវទៀតតែរថភ្លើងបើកបរទៅរហូតឥតត្រឡប់ដូច្នេះម៉ែឪត្រូវព្រាត់កូនកំឡោះក្រមុំបងត្រូវព្រាត់ប្អូនក្មួយត្រូវព្រាត់មីងមាព្រាត់ព្រាត់ព្រាត់រហូតប្រជាជនទាំង10,000អ្នកនោះត្រូវតំណាងអង្គការបញ្ជូនឲ្យទៅនៅជាបណ្ដោះអាសន្ននៅភូមិស្រែអូភូមិចែហ៊ុយសិនរងចាំដល់ដំណាច់ខែកុម្ភៈតើមអង្គការបញ្ជូនទៅឲ្យស្លាប់នៅភូមិក្បាលសាយភូមិក្បាលសាយស្ថិតនៅដាច់ស្រយាលពីទីប្រជុំជននៅរដូវវស្សាទឹកលិចនៅរដូវប្រាំងដីគោកប្រេះបែកក្រហាយដាំដំណាំអ្វីក៏មិនកើតរកអ្វីអ្វីមកទទួលទានជំនួសបាយមិនបានឡើយក្រៅពីដើមស្លែងដែលមានជាតិពុលយ៉ាងសាហាវដូច្នេះប្រជាជនដែលគេជំលៀសមកពីខេត្តតាកែវកំពង់ស្ពឺចំនួនជាង10,000នាក់បូករួមនឹងអ្នកមកពីខេត្តនានាទាំងអស់ជាង30,000នាក់ត្រូវរងគ្រោះដោយការដាច់ពោះស្លាប់និងជាពិសេសដោយជំងឺអាសន្នរោគដែលគ្មានថ្នាំសង្កូវអ្វីមកព្យាបាលលោកគឹមងួនត្រាច់រាយរាប់បញ្ជាក់ថាគ្រួសាររបស់លោកត្រូវអង្គការបញ្ជូនទៅនៅភូមិចែហួយជាបណ្ដោះអាសន្នសិនលោកទទួលព័ត៌មានថាបន្ទាប់មកទៀតអង្គការនឹងបញ្ជូនបន្តទៅកាន់ភូមិក្បាលសាយលោកយល់ឃើញថាអោអង្គការបញ្ជូនទៅឲ្យស្លាប់ហើយទេតើទើបលោកសងព្រេងនាំគ្រូសារត់កិច្ចមកសំណាក់នៅកងលេខ4ភូមិព្រៃស្វាយខាងកើតក្នុងសហករណ៍លក់ជ្រាវតំបន់ទី1លោកគឹមងួនត្រាចមកដល់កងព្រៃស្វាយលោកបានជួបអតីតអ្នករដ្ឋការមួយចំនួនដែលមិនទាន់ដល់វេនគេសម្លាប់នៅឡើយហើយដែលលោកធ្លាប់ស្គាល់យ៉ាងជិតដិតដោយសារតែលោកធ្លាប់ស្គាល់យ៉ាងនេះទើបលោកឆ្លៀតខ្សឹបសារភាពប្រាប់លោកនោះថាលោកយល់ច្រឡំយ៉ាងធ្ងន់ដោយបងប្អូនខ្មែរទូទាំងប្រទេសអញ្ចឹងដែរលោកមិនព្រមរត់ចោលស្រុកមើលចុះអាមេរិកាំង
មកហៅលោកជាច្រើនលើកសូមឲ្យលោកកិច្ចខ្លួនមួយរយៈសិនទៅសំណាក់នៅសហរដ្ឋអាមេរិកនៅលើក្រោយបងអស់មានអូថមភិកចៈមួយគ្រឿងមកចោះចតខាងកើតវិមានឯករាជ្យរួចគេមកអញ្ជើញលោកម្ដងទៀតតែលោកមិនព្រមទៅតាមគេព្រោះលោកយល់ស្ថានភាពពេលនោះខុសទាំងស្រុងលោកយល់ថាដោយហេតុថាឋានៈលោកជាទេសាភិបាលធនាគារកម្ពុជាបើសិនណាជាលោករត់ចោលមុខតំណែងប្រកាសទាំងឡាយនៅក្នុងធនាគារទាំងប៉ុន្មាននឹងត្រូវខាត់បងហើយលោកនឹងត្រូវគេចោទប្រកាន់ថាជាអ្នកលួចលុយជាតិដើម្បីយកមកធ្វើជាអ្នកមាននៅបរទេសដូច្នេះលោកបដូផ្ដាច់នៅរងចាំជួបសម្ដេចជួបលោកខៀវសំផុនសិនបើសិនណាសម្ដេចក្ដីលោកខៀវសំផុនក្ដីលែងត្រូវការលោកនៅពេលនោះលោកនឹងលាលែងចេញពីមុខតំណែងភ្លាមព្រោះពេលនោះអាយុលោក61ឆ្នាំទៅហើយលោកយល់ច្រឡំយ៉ាងធ្ងន់ម្យ៉ាងទៀតព្រោះលោកសុំក្រឡុំលួចលាក់គាំទ្រលោកខៀវសំផនជាយូរឆ្នាំមកហើយទាំងយោបល់ទាំងលុយកាក់ចុងបំផុតលោកបានទទួលពាក្យបណ្ដាំពីលោកខៀវសំផនផ្ទាល់ត្រូវជួយឧបត្ថម្ភភ្នាក់ងារសម្ងាត់របស់បាក់ម្នាក់ឈ្មោះគឹមយាមហៅមិត្តយ៉ាពាក់លេខ7ក្នុងសក្ការៈស្ដេចសេហនុមិត្តយ៉ាត្រូវជាប់ឃុំឃាំងជាញឹកញាប់ព្រោះមិត្តយ៉ាស្ម័គ្រចិត្តចេញឈ្មោះជំនួសអ្នកសរសេរអត្ថបទនានាដែលទីទៀនរាជរដ្ឋាភិបាលនៅក្នុងទំព័រកាសែតប្រជាជនដូច្នេះពេលណាមិត្តយ៉ាត្រូវជាប់គុកលោកកឹមងុនត្រាចត្រូវតែគិតគូរជួយដោះស្រាយជាពិសេសតែងតែជួយផ្ដល់លុយកាក់ចិញ្ចឹមអ្នកស្រីអ៊ូចជាប្រពន្ធនិងយុវជនគឹមលាក់ជាកូនប្រុសទូលរបស់គឹមយាមហៅមិត្តយ៉ាជានិច្ចក្នុងរយៈពេល5ខែដែលលោកភៀសខ្លួនទៅសំណាក់នៅឯខេត្តតាកែវឆ្លៀតពេលដែលអង្គការដាក់ទិសឲ្យលោកអតីតទេសាភិបាលធនាគារជាតិកម្ពុជាដើររើសអាចគោយកមកធ្វើជីលោកប្រើគ្រប់មធ្យោបាយដើម្បីសាកសួររកអស់លោកអស់លោកដូចជាលោកខៀវសំផនហ៊ុយនំហ៊ុយនីមសឿនសែនហុកឆាយអៀងសារីគឹមជៀងហៅមិត្តយ៉ាជាដើមប៉ុន្តែពុទ្ធោអើយពេលនោះតំណាងរបស់អង្គការម្នាក់ម្នាក់មានអាយុសឹងមិនដល់15ឆ្នាំផងធ្វើផ្នែកលេងឡងលេងឡងហើយសួរគ្នាថាតើអ្នកណាគេទៅជាខៀវសំផននោះលោកគឹមងួនត្រាចបញ្ជាក់ហើយបញ្ជាក់ទៀតថាលោកឆ្ងល់ណាស់ព្រោះលោកស្គាល់សមាជិកជាន់ខ្ពស់របស់បកខ្មែរក្រហមជាច្រើនហើយយ៉ាងចិត្តដិតណាស់ប៉ុន្តែតាំងតែពីលោកបានត្រូវជន់លៀសចេញពីភ្នំពេញលុះសប្តាហ៍ថ្ងៃលោកខំព្យាយាមស្រាវជ្រាវរកអស់លោកទាំងនោះតែលោកគ្មានបានដំណឹងអ្វីពីអ្នកណាម្នាក់តរតែសោះដូច្នេះជ័យជំនះថ្ងៃទី17មេសា1975នេះដូចជាមិនមែនរបស់បកខ្មែរក្រហមនៃខៀវសំផនទេតែជ
ាចេះជំនះមួយដែលត្រូវគេខ្លែងបន្លំហើយដែលមានសភាពយ៉ាងសែនងងឹតអន្ធការមើលចុះវាបែរជាប្រើឈ្មោះអង្គការអនាមិកដាក់ធ្វើជាមេបញ្ជាការទៅវិញជាដំបូងអង្គការបញ្ជាឲ្យសម្លាប់បញ្ញវន្តនិងព្រះសង្ឃជាបន្ទាន់ក្នុងរយៈពេលតែ13ថ្ងៃខ្មែរនៅក្នុងស្រុកស្លាប់សឹងតែទាំងអស់ព្រោះខ្មាំងបានបង្កប់ពួកចារបុរសចារនារីនៅតាមគ្រប់ស្រទាប់បណ្ដាជនខ្មែរទាំងមួយនគរគឺដោយសារតែពួកចារបុរសចារនារីទាំងនោះហើយដែលខ្មាំងអាចយកការបានថាអ្នកដែលមិនរត់ចោលស្រុកភាកច្រើនជាអ្នកស្នេហាជាតិដូច្នេះកម្មវិធីជាបន្ទាន់គឺត្រូវតែកំទេចពួកនេះចោលឲ្យអស់ដើម្បីកុំឲ្យពួកនេះមានមធ្យោបាយណានិងរេខ្លួនទាន់កាលណាសម្លាប់ពួកអស់នេះរួចហើយត្រូវដាក់ពួកមេចោលពួកភ្នងចុងស្រុកឲ្យត្រួតត្រាជាប្រញាប់ក្នុងមួយរយៈសិនដែលពេលវេលាមានកំណត់យើងខ្ញុំសូមស្លេះនៅនាទីអានឯកសារប្រវត្តិសាស្ត្រដែនដីកម្ពុជាក្រោមតែត្រឹមនេះសិនសូមលោកអ្នករងចាំស្ដាប់ភាគទី25នៅថ្ងៃស្អែកសូមអរព្រះគុណនិងសូមអរគុណ។